បាទសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទគណៈពេលនេះដែរខ្ញុំលើកយកអត្ថបទនឹងព័ត៌មានបាទមកជម្រាបជូនដែលមានចំណងជើងថាតារាសម្ដែងល្បីអង់គ្លេសគីណាជូលីខូចចិត្តបន្ទាប់ពីដឹងដំណឹងជាងសោយព្រះពីឡៃរបស់ព្រះនាងរដំបុប្ផាទេវីរួចនាងបានបង្ហោះសាររៀបរាប់ថាបាទមុនចូលទស្សនានិងស្ដាប់ព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់បាទកុំភ្លេចជួយ like subscribe និង share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទខ្ញុំពេញបងប្អូនច្បាស់ជាបានស្គាល់ហើយថានាងអង់គ្លេសជូលីបានដែលជាតារាសម្ដែងបរទេសម្នាក់ដែលមានភាពល្បីល្បាញខ្លាំងហើយនាងតែងតែជួយដល់ក្មេងក្រីក្រនៅក្នុងប្រទេសកម្ពុជាយើងមិនត្រឹមតែជួយទេគឺនាងក៏ធ្លាប់យកក្មេងទៅក្នុងប្រទេសកម្ពុជាទៅចិញ្ចឹមបីបាច់ថែរក្សាផងដែរយ៉ាងណាមិញបន្ទាប់ពីបានទទួលដំណឹងថាសម្ដេចបុត្រីព្រះនាមរដំបុប្ផាទេវីឧត្តមក្រុមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រព្រះអង្គបានយាងសោយព្រះរាជាទៅវេលាម៉ោង 12:30 នាទីរសៀលថ្ងៃច័ន្ទថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019នេះនៅមន្ទីរពេទ្យទីក្រុងបាងកកព្រះរាជាណាចក្រថៃដោយព្រះជរាពាធក្នុងជន្មា77វស្សារួចនាងអង្គេលីណាជូលីបានបង្ហោះអារម្មណ៍យ៉ាងក្តុកក្តួលនឹងថែមទាំងបានបង្ហោះសារនៅលើបណ្ដាញសង្គមថា Give out a dispute condolence to our beloved mother Prince Bophatevi ដោយបកប្រែជាភាសាខ្មែរមានន័យថាសូមចូលរួមរំលែកទុក្ខដល់ជ្រាលជ្រៅបំផុតចំពោះអ្នកម្ដាយជាទីស្រឡាញ់របស់យើងព្រះនាងបុប្ផាទេវីបាទនេះគឺជាសារដ៏មានភាពថាសោកស្ដាយចំពោះរមណីយបាទបុប្ផាទេវីបានចូលទីមង្គតបាទដោយសារតែគាត់មានធ្លាប់មានអនុស្សាវរីយ៍ជាមួយព្រះអង្គបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណដែលបានសូមអរគុណនិងសូមជម្រាបលា